ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ណែនាំពីសេវាកម្មដំណើរកម្សាន្តរួមគ្នាមួយដែលមានឈ្មោះថា Siem Reap Shuttle Tour Siem Reap Shuttle Tour គឺជាសេវាកម្មទេសចររួមគ្នាមួយដែលភ្ញៀវមកពីតំបន់ផ្សេងផ្សេងគ្នាទីតាំងផ្សេងផ្សេងគ្នាមកជុំគ្នានៅទីកន្លែងណាមួយហើយចេញទៅដំណើរកម្សាន្តទៅតំបន់ទេសចរណាមួយមានដូចជាភ្នំគូលែនអង្គរវត្តកំពង់ភ្លុកប្រាសាទកោះកេផ្សារបាយ័នជាដើមហើយសម្រាប់តម្លៃមានចាប់ពី $15 ដុល្លារទៅដល់$50ដុល្លារនៅក្នុងភ្ញៀវមួយនាក់គឺអាស្រ័យនៅលើទីតាំងដែលយើងទៅហើយនិងរយៈពេលដែលយើងទៅចំពោះកញ្ចប់ដំណើរកំសាន្ត Siem Reap Shuttle Tour នេះផ្ដល់ជូននៅជម្រើសដល់ទេសចរមានរយៈពេល1ព្រឹក1រសៀលនិង1ថ្ងៃពេញនៅក្នុងនេះផងដែរមានអ្នកគតិម្នាក់សម្រាប់ណែនាំពីតំបន់ដំណើរកំសាន្តនោះនិងផ្ដល់ជូនការធ្វើដំណើរផងដែរអូមួយទៀត Siem Reap Shuttle Tour ក៏មានសេវាកម្មដឹកភ្ញៀវពីទីក្រុង Siem Reap ទៅកាន់ព្រលានយន្តហោះនិងព្រលានយន្តហោះមកកាន់ទីក្រុង Siem Reap ហើយនៅក្នុងសេវាកម្មនោះដែរម្នាក់ត្រឹមតែ $9ប៉ុណ្ណោះ